요한복음 14장 6절입니다. សូមមើលព្រះបន្ទូលព្រះអង្គនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក14ខ6 한 절 말씀입니다. តែមួយខទេ 네, 같이 한 목소리 읽겠습니다. សូមអានជាសំឡេងតែមួយព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯព្រះបិតាបានឡើយ 아멘. 네, 오늘 제목은 어떻게 하나님을 만날 수 있는가? ព្រះបន្ទូលថ្ងៃនេះថាតើធ្វើដូចម្តេចទៅខ្ញុំអាចជួបជាមួយនឹងព្រះបាន 왜 인간이 행복이 없는가 질문해 봤죠. គឺយើងបានសួរសំណួរថាហេតុអីបានជាមនុស្សគ្មានសុភមង្គលត្រូវឯ 물고기가 물 떠나면 떠나듯이 인간이 하나님 떠나면 불행한 겁니다. ជាការពិតបើសិនជាត្រីដែលដាច់ចេញពីទឹកគឺដូចជាមនុស្សដែលរស់នៅដាច់ចេញពីព្រះគ្មានសុភមង្គលនោះឯង 그럼 인간이 하나님을 만날 수 없는 이유가 뭘까요? អញ្ចឹងហេតុផលអីដែលមនុស្សមិនអាចជួបជាមួយនឹងព្រះបាន 인간은 눈에 보이기에는 살아있지만 영적으로는 죽은 시체입니다. សម្រាប់មនុស្សមើលដោយភ្នែកគឺជាមនុស្សដែលមានជីវិតរស់មែនប៉ុន្តែខាងឯព្រលឹងវិញ្ញាណគឺស្លាប់បាត់ទៅហើយ 인간의 노력으로 스스로 절대 하나님을 못 អ 만난다. ញ្ចឹងការខិតខំប្រឹងប្រែងរបស់មនុស្សគឺមិនអាចជួបជាមួយនឹងព្រះបាននោះឡើយ 자, 그렇다면 어떻게 하나님 만날 수 있을까요? អញ្ចឹងសំណួរសួរថាធ្វើដូចម្តេចទៅខ្ញុំអាចទទួលជឿលើព្រះបាន 그게 오늘 질문입니다. ទៅខ្ញុំជួបព្រះបាននោះគឺជាសំណួរសម្រាប់ថ្ងៃនេះ 그 길을 하나님이 우리에게 보이신 거예요. ផ្លូវនោះគឺព្រះជាម្ចាស់ព្រះអង្គជាអ្នកបង្ហាញមកកាន់យើងផ្ទាល់តែ 우리가 현장에서 예수 그리스도를 영접하면 하나님 자녀 됩니다. ដោយនៅទីតាំងដែលយើងរស់នៅបើសិនជាយើងទទួលជឿលើព្រះយេស៊ូវយើងក្លាយជាកូនរបស់ផងព្រះ 이건 하나님하고 나하고 만나는 거죠. នោះគឺជាការដែលយើងជួបជាមួយនឹងព្រះនោះឯង 이게 하나님의 소원이에요. នេះហើយគឺជាបំណងបហត្ថីរបស់ព្រះ 근데 두 번째 의미가 있습니다. ប៉ុន្តែមានអត្ថន័យទី2ដែលយើងត្រូវដឹង 영접이란 거는 사단의 손에서 빠져나오는 거예요. ការទទួលជឿគឺជាការដែលយើងកាត់ដាច់ពីជីវិតរបស់យើងចេញពីដៃនៃវិញ្ញាណរក្សាតាំងនោះឯង 이때까지 나는 몰랐는데 사단 손에 붙잡혀서 살았어요. គឺយើងរស់នៅដោយអត់ដឹងខ្លួនថាវិញ្ញាណរក្សាតាំងកំពុងតែចាប់យើងនៅក្នុងដៃរបស់វានោះ 근데 복음을 듣고 이제 하나님의 자녀가 됐는데 내가 이때까지 그 속에서 살았구나. 이걸 깨닫게 됐어요. ប៉ុន្តែខ្ញុំស្ដាប់ដំណឹងល្អហើយខ្ញុំបានដឹងថាខ្ញុំរស់នៅរហូតមកដល់សប្តាហ៍ថ្ងៃនេះគឺខ្ញុំកំពុងតែរស់នៅជាជីវិតដែលនៅក្រោមការគ្រប់គ្រងរបស់វិញ្ញាណហ្នឹង 사단 손 안에 있을 땐 모릅니다. ពេលយើងនៅក្នុងដៃវិញ្ញាណរក្សាតាំងយើងអត់ដឹងទេ 빠져나오니까 내가 거기 있었고 또 다른 사람들이 그 속에 있구나. 이게 보이는 거죠. នៅពេលដែលយើងចេញពីដៃនៃវិញ្ញាណមួយនោះយើងបានឃើញថាពីមុនខ្ញុំរស់នៅក្នុងដៃនៃវិញ្ញាណមួយហ្នឹងហើយឥឡូវនេះអ្នកដែលខ្ញុំមើលឃើញគឺពួកគេកំពុងតែរស់នៅជីវិតដូចជាខ្ញុំពីមុនដែរ 그럼 어떻게 되겠어요? អញ្ចឹងទៅត្រូវធ្វើដូចម្តេចចំពោះចំណុចមួយនេះ 거기서 빠져나오게 도와줄 수 있죠. យើងត្រូវជួយឲ្យគាត់ក្នុងការដែលរួចចេញពីចំណុចមួយហ្នឹងដែរ 우리가 할 일이 그겁니다. នោះគឺជាកិច្ចការងារដែលយើងត្រូវធ្វើ 나도 그 안에 있었고 ខ្ញុំធ្លាប់ 너가 그 안에 있는데 빠져나와라. ខ្ញុំធ្លាប់នៅក្នុងចំណុចមួយនោះដែរអ្នកក៏នៅក្នុងនឹងដូច្នេះជួយចេញមក 그게 전도입니다. នេះហើយគេហៅថាការប្រកាសដំណឹងល្អ 우리가 언제 구원받았을까요? តើពេលណាយើងអាចទទួលបានការសង្គ្រោះបាន 하나님이 우리를 언제 구원하려고 계획을 하셨을까? តើព្រះអង្គមានផែនការដូចម្តេចក្នុងការដែលនឹងសង្គ្រោះជីវិតរបស់យើង 예를 들어서 여러분이 엄마 뱃속에 딱 생기면 그때부터 하나님 계획을 할까요? លោកឧទាហរណ៍ថាការតាំងពីបងប្អូនទាំងអស់គ្នានៅក្នុងផ្ទៃរបស់ម្ដាយតែគិតថាការដែលនៅក្នុងផ្ទៃនោះព្រះជាម្ចាស់មានផែនការហើយឬក៏យ៉ាងម៉េច 여러분이란 존재를 하나님이 언제 알았을까요? តើព្រះជាម្ចាស់ស្គាល់យើងតាំងពីយើងនៅអាយុប្រមាណតាំងពីយើងនៅវ័យពេលណា 성경에 뭐라 돼 있죠? នៅក្នុងព្រះគម្ពីរបានចែងច្បាស់ 세상을 만들기 전에 មុននឹងបង្កើតផែនដីនេះមកម្លេះ 이 세상에 아무것도 없을 때 하나님이 마리나잇을 알았다 이 말이에요. មុនពេលដែលផែនដីនេះគ្មានអ្វីទាំងអស់គឺព្រះជាម្ចាស់ស្គាល់ Marinite រួចទៅហើយ 그리고 지금 시대에 하나님 부르신 거예요. ហើយចំនួនឥឡូវនេះព្រះជាម្ចាស់ត្រាស់ហៅ Marinite មក 그러니까 마리나잇이 구원받은 것은 영원한 계획 속에서 구원받은 겁니다. គឺចាំនិយាយថាជីវិត Marinite មួយដែលទទួលបានការសង្គ្រោះគឺស្ថិតនៅក្នុងផែនការដ៏អស់កលដែលព្រះត្រៀមក្នុងការដែលសង្គ្រោះជីវិតគាត់ 하나님이 영원 전에 계획을 했다가 그 순간에 딱 구원하시는 거예요. ព្រះជាម្ចាស់ត្រៀមតាំងពីយូរលង់មកហើយក្នុងការដែលសង្គ្រោះគាត់នៅក្នុងដល់ពេលវេលាដែលព្រះអង្គកំណត់ក្នុងការឲ្យគាត់ទទួលបានការសង្គ្រោះគឺគាត់ទទួលបានការសង្គ្រោះនៅក្នុងពេលនោះឯង 그러니까 그거는 내가 믿어서 구원받은 게 아니에요. ប៉ុន្តែត្រូវចងចាំថាមិនមែនខ្ញុំជាអ្នកជឿខ្ញុំចង់ជឿឲ្យខ្ញុំទទួលបានការសង្គ្រោះមិនមែនទេ 하나님이
마리나인한테 믿음을 주신 거죠. ព្រះជាម្ចាស់ព្រះអង្គជាអ្នកផ្ដល់សេចក្តីជំនឿនោះទៅកាន់ម៉ារីណែត 그래서 그걸 보고 은혜라고 합니다. 은혜. នោះហើយគេហៅថាព្រះគុណ 우리가 스스로 믿은 것 같은데 하나님이 그 순간 은혜를 탁 주신 거예요. យើងមើលទៅខ្ញុំដូចជាអ្នកទទួលជឿព្រះអង្គដោយខ្លួនឯងប៉ុន្តែនៅព្រះជាម្ចាស់ព្រះអង្គជាអ្នកផ្ដល់ព្រះគុណមកកាន់យើងនោះទេ 그래서 고린도전서 12장 3절에 보면요. អញ្ចឹងនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ចំពុក12 성령이 아니면 그리스도를 주님이라고 말할 수 없다 그랬어요. បានចែងថាបើសិនជាមិនមែនជាព្រះវិញ្ញាណនោះទេគឺមិនអាចឲ្យយើងសារភាពថាព្រះអង្គជាព្រះបាននោះឡើយ 저도 옛날에 영접하는 순간이 있었거든요. ខ្ញុំធ្លាប់មានបទពិសោធន៍ពីមុនដែលខ្ញុំទទួលជឿ 여러분도 그 순간이 있었죠? បងប្អូនទាំងគ្នាក៏មានដូចគ្នាដែរ 저는 태어났을 때부터 교회 다녔습니다. ខ្ញុំតាំងពីកើតមកគឺខ្ញុំទៅព្រះវិហារ 근데 저의 항상 고민이 이거였어요. ប៉ុន្តែជីវិតរបស់ខ្ញុំតែងតែមានភាពគេហៅថាភាពមន្ទិលសង្ស័យមួយ 내가 이렇게 죄를 많이 졌는데 구원을 받을 수 있을까? ខ្ញុំប្រព្រឹត្តអំពើបាបច្រើនយ៉ាងហ្នឹងតើខ្ញុំអាចទទួលបានការសង្គ្រោះអត់ 중학교 2학년 때까지. រហូតដល់ខ្ញុំជាសិស្សអនុវិទ្យាល័យគឺខ្ញុំគិតអំពីចំណុចមួយហ្នឹងរហូត 내가 회개를 다 하면 구원받을 수 있을까? បើសិនជាខ្ញុំខំប្រឹងលន់តួរាល់ទាំងអ្វីដែលខ្ញុំធ្វើខុសតើខ្ញុំអាចទទួលបានការសង្គ្រោះអត់ 맨날 그래 살았습니다, 저는. ខ្ញុំរស់នៅជីវិតបែបនេះរាល់ថ្ងៃ 그 어느 날 복음을 얘기해 주는 교회를 만났어요. ប៉ុន្តែនៅថ្ងៃមួយមានព្រះវិហារមួយដែលនិយាយដំណឹងល្អមកកាន់ខ្ញុំ 근데 목사님이 저한테 대학교 선생님을 붙여 주시더라고요. ប៉ុន្តែលោកគ្រូវិទ្យាក៏គាត់បានបញ្ជូនរាល់ទាំងគេហៅថាគ្រូសាកលវិទ្យាល័យម្នាក់ទៅកាន់លោកគ្រូ 그래서 제가 중학교 2학년 이제 겨울 방학 때 그 방에서 교회에 있는 방에서 이 다락방을 했어요. ពេលខ្ញុំជាសិស្សអនុវិទ្យាល័យគឺនៅពេលហ្នឹងប្រហែលជារដូវត្រជាក់គឺខ្ញុំចូលទៅក្នុងបន្ទប់មួយដែលមាននៅក្នុងព្រះវិហារ 이 선생님이 저한테 어떤 메시지를 해주시더라고요. ហើយលោកគ្រូម្នាក់ហ្នឹងក៏គាត់និយាយអំពីព្រះបន្ទូលមួយមកកាន់គាត់ 하나도 기억 안 나요 지금. ប៉ុន្តែឥឡូវហ្នឹងខ្ញុំអត់ចាំទេ 근데 그때 예수님을 영접했던 기억이 있어요. ប៉ុន្តែខ្ញុំចង់ចាំថានៅពេលហ្នឹងខ្ញុំទទួលជឿលើព្រះយេស៊ូវ 근데 그때도 제가 이게 뭐지? 제대로 몰랐어요. ប៉ុន្តែពេលហ្នឹងគឺខ្ញុំអត់ស្គាល់អំពីចំណុចនេះច្បាស់លាស់ទេថាតើនេះគឺជាអីមានអត្ថន័យដូចម្ដេច 근데 하나님이요 그때부터 저를 조금씩 변화시켜 가더라고요. ប៉ុន្តែចាប់តាំងពីពេលហ្នឹងមកព្រះជាម្ចាស់ព្រះអង្គចាប់ផ្ដើមផ្លាស់ប្រែជីវិតរបស់លោកគ្រូម្ដងតិច 여러분이 예수님 믿고 하나님 자녀 딱 되면 바로 완전히 변하지 않습니다. បងប្អូនទាំងគ្នាទទួលជឿលើព្រះយេស៊ូវហើយផ្លាស់ប្រែជីវិតក្នុងមួយប្រព្រឹត្តផ្នែកផ្លាស់ប្រែទៅជាមនុស្សថ្មីគឺមិនអាចទេ 조금씩 គឺព្រះអង្គផ្លាស់ប្រែយើងម្ដងតិច 하나님 방법이 그거예요. នេះគឺជាវិធីសាស្ត្ររបស់ព្រះ 그래서 여러분 10년 전에 여러분 모습을 생각해 보세요. លើសាគិតអំពីសភាពយើងកាលពី10ឆ្នាំមុនមើល 많이 변했지 않습니까? តើមិនផ្លាស់ប្រែច្រើនទេឬអី 여러분 10년 전에 뭐 하고 계셨습니까? 10ឆ្នាំមុនបងប្អូនទាំងគ្នាធ្វើអ្វី 생각해 보세요. សាគិតចំពោះចំណុចមួយហ្នឹង 하나님이 순간 우리를 구원하시고 គឺព្រះអង្គសង្គ្រោះយើងមួយប្រព្រឹត្តផ្នែកហ្នឹង 조금씩 변화시켜 나가는 ហើយផ្លាស់ប្រែយើងម្ដងតិចនោះឯង 죽을 때까지. រហូតដល់ថ្ងៃដែលយើងស្លាប់នោះឯង 그 과정에서 여러 가지 문제도 있죠. ប៉ុន្តែក្នុងដំណើរការផ្លាស់ប្រែនោះគឺមានបញ្ហាច្រើននោះឯង 괜찮아요. តែមិនអីទេ 하나님이 허락해 주신 겁니다. ដោយសារអីការទាំងអស់នោះក៏ព្រះអនុញ្ញាតមកកាន់យើងដែរ 그게 하나하나 발판이 돼서 세계복음할 사람으로 변하는 거예요. រហូតដល់ខ្លាយជាទីជាន់ឈ្នួនហើយរហូតដល់យើងអាចប្រកាសដំណឹងល្អទៅទាំងពិភពលោក 하나님은 누구신가? តើព្រះជាម្ចាស់ព្រះអង្គជានរណា 하나님은 눈에 보이는 육체가 아니고 영입니다. ប៉ុន្តែព្រះជាម្ចាស់ព្រះអង្គមិនមែនជាសាច់ឈាមដែលយើងមើលឃើញដោយភ្នែកនោះឡើយប៉ុន្តែព្រះអង្គគឺជាព្រះវិញ្ញាណ 이 하나님은 못하는 게 없어요. ហើយក៏គ្មានអ្វីដែលព្រះអង្គធ្វើមិនបាននោះឡើយ 모르는 것도 없습니다. ហើយក៏គ្មានអ្វីដែលព្រះអង្គមិនដឹងនោះឡើយ 어디든지 계세요. គឺព្រះអង្គគង់នៅគ្រប់កន្លែង 하늘에도 계시고 내 안에도 있고 온 세계에 있으십니다. ក៏នៅគង់ឯនៅនគរឋានសួគ៌ក៏គង់នៅឯទូទាំងពិភពលោក 온 우주에 계신 분이 하나님이에요. គឺព្រះអង្គជាព្រះដែលគង់នៅក្នុងគ្រប់ទីកន្លែងទូទាំងពិភពលោកនោះ 그런데 그분이 내 안에 들어오시는 거죠. ប៉ុន្តែព្រះអង្គដែលគង់នៅគ្រប់ទូទាំងពិភពលោកព្រះអង្គកំពុងតែគង់នៅក្នុងជីវិតរបស់ខ្ញុំ 그걸 보고 영접이라 하고 នេះគេហៅថាការទទួលជឿ 구원이라고 합니다. ហើយក៏ជាការសង្គ្រោះដែរ 하나님은
어디 물건이 없나? 이런 마이크 안에 들어가는 분이 아니에요. ព្រះខ្ញុំចាំមិនមែនជាព្រះដែលចូលទៅក្នុងក្បាលមីក្រូនេះទេ 근데 사람들이 참 바보 같죠. ប៉ុន្តែមនុស្សដូចជាគេហៅថាល្ងីល្ងើមែនតើ 여러분 캄보디아에도 많잖아요. នៅក្នុងស្រុកខ្មែរគឺមានច្រើន 요런 거 탁 올려놓고 절하잖아요. គឺពួកគេចាប់ផ្ដើមដាក់អ្វីមួយនៅទីកន្លែងនោះនៅទីខ្ពស់ហើយក៏ចាប់ផ្ដើមគោរព 여기다가 탁 올려놓고 ដាក់នៅទីកន្លែងហ្នឹងហើយ 안녕하십니까 절하잖아요. ដាក់នៅទីកន្លែងហ្នឹងហើយក៏ចាប់ផ្ដើមគោរពបួងសួងទៅកាន់វត្ថុមួយហ្នឹង 하나님도 아닌데 មិនមែនជាព្រះផង 하나님은 마이크 안에 들어가는 분이 아닙니다. ព្រះខ្ញុំចាំមិនមែនជាព្រះដែលចូលទៅក្នុងក្បាលមីក្រូហ្នឹងទេ 근데 그거 계속 해보세요 여러분. ប៉ុន្តែបងប្អូនអរគ្នាសាកគោរពសាកមើលបួងសួងទៅវត្ថុហ្នឹងសាកមើល 귀신을 부르는 거예요 귀신. គឺប្រកាសជាហៅវិញ្ញាណខ្មោចចូលទៅក្នុងហ្នឹង 여러분 조상한테 제사 지내잖아요. មានមនុស្សជាច្រើនគេគេធ្វើការសែនព្រេនទៅកាន់ជីដូនជីតា 어떤 집에는 제사를 13번을 드리더라고요 1년에. ផ្ទះអ្នកមួយចំនួនហ្នឹងក្នុងមួយឆ្នាំគេធ្វើពិធីសែនព្រេន13ដង 길거리에서 어떤 아줌마 만났어요 제가. គឺខ្ញុំបានជួបជាមួយនឹងមីងម្នាក់នៅតាមផ្លូវ 정신 이상해 보니까. បើសិនជាមើលខាងពលឹងវិញ្ញាណគឺគាត់ប្លែកមែនតើ 길을 물어보더라고요 저한테. គាត់សួរផ្លូវខ្ញុំ 그래서 기분 나쁠 수도 있는데 제가 아줌마 상태를 보니까 집에 혹시 제사 몇 번 드리십니까 물어봤어요. គឺខ្ញុំសួរសំណួរមួយបាទប្រហែលជាគាត់អាចនឹងមានអារម្មណ៍មិនល្អខ្ញុំសួរថានៅផ្ទះរបស់អ្នកមីងក្នុងមួយថ្ងៃធ្វើការសែនព្រេនប៉ុន្មានដង 13번 하더라고요. 13번. ក្នុងមួយឆ្នាំធ្វើការសែនព្រេនប៉ុន្មានដងគាត់ថា13ដង 그럼 한 달에 한 번 이상인데 អញ្ចឹងគឺថាក្នុងមួយខែប្រហែលជាធ្វើពីម្ដងទៅពីរដង 반드시 시달리게 돼 있습니다. ត្រូវចាំថាប្រកាសជាមានវិញ្ញាណសន្ធិដ្ឋលើគាត់នោះឯង 하나님은 이런 데 들어가는 분이 아니에요. ត្រូវចាំថាព្រះមិនមែនជាព្រះដែលចូលទៅក្នុងក្បាលមីក្រូនោះទេ 하나님은 스스로 계신 분이. ប៉ុន្តែជាព្រះដែលគង់នៅនោះឯង 근데 인간은 어떻죠? ប៉ុន្តែមនុស្សយ៉ាងម៉េច 육체입니다, 여러분. គឺមានសាច់ឈាមរូបរាងកាយ 하나님과 다르죠. ខុសពីព្រះ 근데 중요한 건 뭔지 아십니까? 인간만 하나님이 그렇게 만드셨는데 영혼을 담고 있어요. ប៉ុន្តែអ្វីដែលសំខាន់ជាងនឹងយើងត្រូវចាំថាមនុស្សតែមួយគត់ដែលមានរូបរាងកាយប៉ុន្តែមានវិញ្ញាណដែលព្រះបង្កើតនៅក្នុងជីវិតរូបរាងកាយមួយនឹង 눈에는 안 보이는데 여러분 안에 있습니다. យើងមិនអត់ឃើញដោយភ្នែកប៉ុន្តែមាននៅក្នុងជីវិតរបស់យើង 우리가 육신을 위해서 밥도 먹고 យើងតែងតែ 목욕도 하고 하잖아요. យើងតែងតែបរិភោគអាហារសម្រាប់រូបរាងកាយរបស់យើងត្រូវ 아프면 약도 먹고. ពេលដែលឈឺយើងបរិភោគថ្នាំ 근데 여러분 영혼을 위해서 하는 게 없어요, 사람. ប៉ុន្តែខាងពលឹងវិញ្ញាណគឺយើងអត់អាចធ្វើអ្វីបានសម្រាប់ពលឹងវិញ្ញាណនោះទេ 영혼은 밥도 못 먹고 មិនអាចបរិភោគអាហារដូចជារូបរាងកាយនោះទេ 영혼은 죽었고 គឺស្លាប់ 근데 모르잖아요, 우리가. ប៉ុន្តែយើងអត់ដឹងទេមែនទេ 그 영혼 어떻게 살릴까요? តែខ្ញុំត្រូវសង្គ្រោះពលឹងវិញ្ញាណខ្ញុំដូចម្ដេច 영혼이 있을 자리를 찾아야 돼요. ត្រូវស្វែងរកទីតាំងដែលប្រលឹងមួយនោះត្រូវតែនៅទីតាំងមួយនោះឯង 물고기가 물에, ដូចជាសត្វត្រីត្រូវនៅក្នុងទឹក 나무가 땅에. ហើយដើមឈើត្រូវនៅចាក់ឬក្នុងដី 하나님의 창조 원리입니다. នេះគឺជាការបង្កបង្កើតដំបូងដែលព្រះជាម្ចាស់បង្កើត 인간은 어디에? អញ្ចឹងមនុស្សត្រូវនៅទីណា 하나님 안에. ត្រូវនៅក្នុងព្រះនោះឯង 하나님하고 교제하지 않으면 영혼이 죽어요. មនុស្សបើសិនជាមិនមានការសន្ទនាជាមួយនឹងព្រះទេខាងពលឹងវិញ្ញាណគឺត្រូវស្លាប់នោះឯង 아담 하와 이후로 하나님과 단절돼서 다 죽어버렸어요. ចាប់តាំងពីអាដាមហើយនឹងអេវ៉ាមកគឺមនុស្សបានរស់នៅកាត់ផ្ដាច់ពីព្រះហើយពលឹងវិញ្ញាណនោះគឺត្រូវស្លាប់នោះឯង 다시 살아야 돼요, 영혼. ពលឹងវិញ្ញាណនោះត្រូវការរស់ឡើងវិញ 이 영혼을 어떻게 살릴 것인가? អញ្ចឹងយើងត្រូវសង្គ្រោះពលឹងវិញ្ញាណនឹងដូចម្ដេច 하나님 만나야 돼요. ត្រូវជួបជាមួយនឹងព្រះ 여러분 안에 있는 영혼 하나님 만나면 살 수 있어요. ពលឹងវិញ្ញាណដែលមាននៅក្នុងបងប្អូនម្នាក់ៗត្រូវជួបជាមួយនឹងព្រះទើបអាចមានជីវិតរស់ឡើងវិញ 어떻게 만날까요? អញ្ចឹងយើងត្រូវជួបជាមួយនឹងព្រះអង្គដូចម្ដេចយើង 이 구원이라는 거는 영혼인 내가 영적인 존재인 내가 영이신 하나님을 만나는 거예요. ត្រូវចាំថាប្រលឹងវិញ្ញាណគឺយើងជាមនុស្សដែលព្រះអង្គបង្កើតមកដោយមានវិញ្ញាណត្រូវជួបជាមួយនឹងព្រះដែលជាវិញ្ញាណ 물고기가 물 밖에 있다가 죽기 전에 다시 물에 들어가는 거죠. សត្វត្រីដែលរៀបនឹងស្លាប់ពេលដែលនៅក្រៅទឹកពេលដែលយើងគ្រាន់តែយកសត្វត្រីដាក់នៅក្នុងទឹកគឺវាមានជីវិតរស់ឡើងវិញហើយ 죽어버리면 들어가도 안 살아납니다. អញ្ចឹងបើសិនជាស្លាប់ហើយយកដាក់ទៅក្នុងទឹកក៏មិនអាចរស់ឡើងវិញដែរ 여러분이 육신이 살아 있을 때 하나님 만나야 구원받는다 이 말이에요. ខណៈពេលដែលបងប្អូនទាំងអស់គ្នាមានជីវិតរស់នៅខាងឯសាច់ឈាមតើទៅជួបជាមួយនឹងព្រះទើបទទួលបានការសង្គ្រោះ 하나님의 구원 이거 보세요. យើងមើលអំពីការសង្គ្រោះរបស់ព្រះ 하나님은 놀라우신 분입니다. គឺព្រះជាព្រះ
គេថាជាព្រះដែលអស្ចារ្យមែនទែន 우리가 육신이잖아요. យើងជាមនុស្សមានសាច់ឈាម 하나님은 영이신데 ហើយព្រះអង្គជាវិញ្ញាណ 육신이 된 인간을 구원하려고 하나님이 육신으로 찾아오신 거예요. គឺដើម្បីសង្គ្រោះមនុស្សដែលជាសាច់ឈាមព្រះអង្គយករូបរាងកាយជាមនុស្សក្នុងការដែលមកជួបជាមួយនឹងមនុស្ស 말이 안 되는 얘기죠. គឺជារឿងដែលមិនគួរឲ្យជឿ 근데 우리를 위해서 그렇게 하셨습니다. ប៉ុន្តែព្រះអង្គបានធ្វើកិច្ចការនោះសម្រាប់ជីវិតរបស់យើងនោះឯង 그래서 죄가 없으신 분이죠. ហើយព្រះអង្គជាព្រះដែលគ្មានអំពើបាប 그리고 완전히 사람이지만 동시에 완전히 하나님이에요. ទោះបីជាព្រះអង្គជាមនុស្ស 100% មែនប៉ុន្តែក្នុងពេលតែមួយព្រះអង្គជាព្រះ 100% 누구시죠? ព្រះអង្គជានរណា 말씀이 육신이 되어 이 땅에 거하셨다 នៅ 했어요. ក្នុងព្រះគម្ពីរបានចែងថាព្រះបន្ទូលក៏ត្រឡប់ជាសាច់ឈាមហើយយាងមកកាន់ផែនដីនេះ 하나님의 독생자의 영광이다 했어요. គឺជាគេហៅថាសិរីល្អនៃរាជបុត្រារបស់ព្រះនោះឯង 예수 그리스도 ព្រះយេស៊ូវគ្រីស្ទនោះឯង 하나님이에요. គឺជាព្រះ 우리를 구원하려고 눈에 보이는 육신으로 오신 거예요. ដើម្បីសង្គ្រោះជីវិតរបស់យើងគឺព្រះអង្គយាងមកក្នុងការឲ្យមនុស្សអាចឃើញព្រះអង្គដោយព្រះអង្គយករូបរាងកាយជាមនុស្សមកសង្គ្រោះមនុស្ស 왜 오셨습니까? ហើយបានជាព្រះអង្គយាងមក 인간이 죄 때문에 하나님 못 만나잖아요. ដោយសារតែអំពើបាបគឺមនុស្សមិនអាចជួបជាមួយនឹងព្រះ 사단 손에 붙잡혀 있잖아요. ហើយក៏រស់នៅក្នុងការគ្រប់គ្រងនៃដៃវិញ្ញាណរសាទ 그거 해결하려고 គឺដើម្បីដោះស្រាយចំណុចមួយនេះ 죄 씻으려고 ដើម្បីលាងអំពើបាប 피를 흘려서 육신을 십자가에서 죽으신 겁니다. ហើយបង្ហូរលោហិតមួយនោះហើយក៏សគត់នៅឯលើជើងឆ្កាយនោះឯង 거기서 끝나면 믿을 필요 없는데 다시 ក៏ 살아나셨어요. ប៉ុន្តែបើសិនជាបញ្ចប់ត្រឹមហ្នឹងគឺត្រូវយើងអត់ចាំបាច់ជឿទេប៉ុន្តែព្រះអង្គមានវិញ្ញាណរស់ឡើងវិញ 그래서 그 피로 우리 죄를 완전히 다 ចិន 씻으시고 លោហិតនោះគឺសង្គ្រោះយើង 100% ស្អាតតែម្ដង 두 번째 중요한 게 있는데 우리를 붙잡고 있던 사단의 세력을 박살낸 거예요. អ្វីដែលសំខាន់ចំណុចទី2គឺព្រះអង្គបំផ្លាញអំណាចនៃវិញ្ញាណរសតាំងដែលចាប់ជីវិតរបស់យើង 그리고 이제 내 안에 싹 들어오신 거죠. ហើយឥឡូវនេះព្រះអង្គកំពុងតែរស់នៅក្នុងយើងនោះឯង 육신으로 못 들어오시니까 성령으로 들어오셨어요. ដោយសារតសាច់ឈាមมันអាចចូលមកក្នុងរូបរាងកាយរបស់យើងគឺព្រះអង្គចូលមកក្នុងយើងដោយវិញ្ញាណព្រះអង្គនោះឯង 그래서 성경은 영접에 대해서 이렇게 얘기하고 អ 있습니다. ញ្ចឹងនៅក្នុងព្រះគម្ពីរបានចែកអំពីការទទួលជឿបែបដូចនេះ 영접하는 자, 그 이름을 믿는 자들에게 하나님 자녀되는 권세를 줬다. អូអ្នកដែលទទួលជឿដល់ទ្រង់គឺទ្រង់បានប្រទានអំណាចឲ្យខ្លាចជាកូនរបស់ព្រះវិញ 계시록 3장 20절. នៅក្នុងព្រះគម្ពីរវិវរណៈចំពុក3ខ20 보라, 내가 문 밖에서 두드린다. ព្រះអង្គមកមានព្រះបន្ទូលថាខ្ញុំឈរទាំងគោះទ្វារ 누구든지 마음의 문을 열면 내가 그에게로 들어갈 것이다. បើអ្នកណាឮសំឡេងអញហើយបើកទ្វារនោះអញនឹងចូលទៅឯអ្នកនោះ 그리고 고린도전서 3장 16절. ហើយនៅក្នុងព្រះគម្ពីរកូរិនថូខ្សែទី1ចំពុក3ខ16 너희는 하나님의 성전이다. ថាអ្នករាល់គ្នាគឺជាព្រះវិហាររបស់ព្រះ 성령이 네 안에 계신다. ហើយព្រះវិញ្ញាណរបស់ព្រះសន្ធិដ្ឋនៅក្នុងអ្នករាល់គ្នា 말씀하고 있습니다. ព្រះអង្គមានព្រះបន្ទូលបែបនេះ 이게 영접이에요. នេះគឺជាការដែលទទួលជឿ 그러면 이제 걱정할 것 없죠. អញ្ចឹងយើងអត់មានអីត្រូវខ្វល់ខ្វល់ទៀតទេមែនទេ 온 세상을 창조하신 창조주 하나님이 내 안에 있으니까 ព្រះដែលបង្កបង្កើតផ្ទៃមេឃនិងផែនដីគឺព្រះអង្គគង់នៅក្នុងខ្ញុំ 이때까지는 내가 내 주인이었잖아요. រហូតមកដល់ឥឡូវគឺខ្ញុំជាម្ចាស់នៃជីវិតរបស់ 그럼 ខ្ញុំ 내 ខ្លួនឯង 인생의 문제도 내가 해야 되죠. អញ្ចឹងបញ្ហា 해결해야. របស់ខ្ញុំគឺខ្ញុំត្រូវដោះស្រាយខ្លួនឯង 근데 이제 주인이 하나님이잖아요. ប៉ុន្តែឥឡូវព្រះជាម្ចាស់នៃជីវិតរបស់យើង 그럼 그 문제도 하나님이 해야 됩니다. អញ្ចឹងបញ្ហានោះក៏ព្រះអង្គត្រូវជាអ្នកដោះស្រាយដែរ 간단하죠? គឺងាយស្រួលទេ 그러면 하나님께 맡기는 게 우리가 해야 될 일인데 ប៉ុន្តែគឺការងារដែលយើងត្រូវធ្វើយើងត្រូវថ្វាយទៅកាន់ព្រះអង្គនោះឯង 그거 잘 못하잖아요. ប៉ុន្តែយើងធ្វើអត់បានចំពោះចំណុចមួយហ្នឹង 하나님께 이거 하나님 내 거 아닙니다. 하나님 겁니다. 못하잖아요. យើងអត់អាចធ្វើថាព្រះអង្គមិនមែនជារបស់ខ្ញុំទេគឺជារបស់ផងព្រះអង្គគឺយើងធ្វើអត់បានចំណុចមួយហ្នឹង 내가 하나님의 자녀 됐다는 거는 모든 것의 주인이 하나님이 됐다 이 말이에요. ការដែលខ្ញុំខ្លាចជាកូនរបស់ព្រះគឺចង់បញ្ជាក់ថាអ្វីៗទាំងអស់គឺព្រះអង្គជាម្ចាស់នៅលើរបស់ហ្នឹងឯង 그러면 여러분 가정의 주인도 하나님이시고 សូម្បីតែក្រុមគ្រួសាររបស់យើងក៏ព្រះអង្គជាម្ចាស់នៃក្រុមគ្រួសារយើងដែរ 여러분 통장에 있는 돈 주인도 하나님이고 សូម្បីតែលុយមាននៅក្នុងកងធនាគាររបស់យើងក៏ព្រះជាម្ចាស់នៃលុយនោះដែរ 혹시 빚을 졌다면 하나님이 갚아야 되고 បើសិនជាមានគេហៅថាការជំពាក់អ្វីមួយគឺព្រះអង្គជាអ្នកសងជំនួសនោះ 다 하나님이 주인입니다. ទាំងអស់នោះគឺព្រះអង្គជាម្ចាស់នៃរបស់នៅលើរបស់ទាំងអស់នោះឯង 여러분 안에 권세가 생겼어요. 권세. គឺយើងទទួលបានអំណាចមកពីព្រះ 이때까지 나를 붙잡고 있던 사단 វិញ្ញាណរសតាំងដែលចាប់ខ្ញុំរហូតមកដល់បច្ចុប្បន្នកាលនេះ 꺾을 수 있는 예수 그리스도 이름 내 안에 있습니다. គឺព្រះនាមព្រះយេស៊ូវគ្រីស្ទដែលយើងអាចបំផ្លាញអំណាចមួយនោះគឺមាននៅក្នុងជីវិតរបស់យើង
하나님과 함께하는 삶이 어떤 삶인가? តើជីវិតដែលព្រះគង់ជាមួយគឺជាជីវិតដូចម្ដេច 성령인도 받는 삶이다. គឺជាជីវិតដែលព្រះវិញ្ញាណបរិសុទ្ធដឹកនាំ 얘기했잖아요. 하나님은 내가 영접한 그 이후로 계속 영적으로 나를 자라게 하시는 거예요. ដូចខ្ញុំបាននិយាយពីការចាប់ផ្ដើមអ្វីមិញអញ្ចឹងនៅពេលខណៈពេលដែលយើងទទួលជឿព្រះអង្គគឺព្រះអង្គផ្លាស់ប្រែខាងឯបលឹងវិញ្ញាណរបស់យើងម្ដងតិច 그리고 내 인생을 인도하십니다. ហើយព្រះអង្គដឹកនាំជីវិតរបស់ខ្ញុំ 어떻게 인도하실까요? ដឹកនាំដូចម្ដេចទៅ 말씀으로. ដោយព្រះបន្ទូលព្រះអង្គ 목사님 이거 어떻게 해야 되죠? 말씀 들어보세요. លោកគ្រូតាខ្ញុំត្រូវធ្វើដូចចំពោះចំណុចនេះស្ដាប់ព្រះបន្ទូលទៅ 문제 있는데요. 말씀 들으면 ខ្ញុំកំពុង 돼요. មានបញ្ហាតើធ្វើដូចម្ដេចស្ដាប់ព្រះបន្ទូលទៅ 답 다 나옵니다. មានទាំងអស់នៅក្នុងព្រះបន្ទូលហ្នឹង 혹시 답 안 나왔으면 또 들으면 돼요. បើសិនជាអត់មានចម្លើយស្ដាប់រហូតទៀតទៅ 그 안에 다 있습니다. ដោយសារអីនៅក្នុងព្រះបន្ទូលមានទាំងអស់ 세상에 문제는 만 가지가 있어도 답은 복음이잖아요. ទោះបីជានៅក្នុងលោកដែលយើងរស់នៅមានបញ្ហារហូតដល់ 10000 បញ្ហាក៏ដោយប៉ុន្តែចម្លើយមានតែដំណឹងល្អតែមួយគត់មក 그래서 우리가 생명 걸고 예배에 집중해야 돼요. ដូច្នេះយើងត្រូវតែលះបង់រាល់ទាំងជីវិតរបស់យើងក្នុងការដែលនឹងផ្ដោតទៅលើការថ្វាយបង្គំ 주중에 어떤 일이 있어도 여러분이 주일날 예배 잘 드리면 다 끝나는 거예요. ពេញមួយសប្តាហ៍ដែលយើងរស់នៅទោះបីជាមានបញ្ហាអ្វីក៏ដោយបើសិនជាថ្ងៃអាទិត្យយើងថ្វាយបង្គំដែលយកចិត្តទុកដាក់គឺយើងនឹងដោះស្រាយទាំងអស់ 두 번째, ចំណុចទី 우리가 실수도 합니다. 2ពេលខ្លះយើងមានកំហុសនៅក្នុងជីវិតរបស់យើង 내가 잘못된 길을 갈 수도 있죠. ខ្ញុំអាចដើរនឹងផ្លូវដែលមិនត្រឹមត្រូវ 근데 하나님은 우리가 그쪽으로 가는 걸 원치 않아요. ប៉ុន្តែព្រះជាម្ចាស់ព្រះអង្គមិនសប្បុរសទេក្នុងការឲ្យយើងទៅផ្លូវមួយនោះឡើយ 그럼 어떻게 하실까요? តើត្រូវធ្វើដូចម្ដេចចឹង 그걸로 안 가도록 이렇게 데려오겠죠. ហើយព្រះអង្គទាញយើងមកវិញនោះឯង 거기가 아니란다 하면서 이쪽으로 មិនមែន 데려오고. ផ្លូវហ្នឹងឯងគឺផ្លូវនេះ 그럼 우리는 이렇게 생각합니다. 하나님이 나를 벌하신다. ប៉ុន្តែយើងតែងតែគិតបែបដូចនេះព្រះជាម្ចាស់ដាក់ទោសខ្ញុំ 그게 벌하는 겁니까? តែគាត់ថាការនោះគឺជាការដាក់ទោសឬក៏មិន 위험하다고 이쪽으로 오라는데 벌한다 이렇게 생각한다. មនុស្សគិតបែបដូចនេះយើងកំពុងតែដើរទៅលើផ្លូវដែលមានគ្រោះថ្នាក់ប៉ុន្តែព្រះអង្គទាញយើងមកកាន់ផ្លូវដែលមានសុវត្ថិភាពប៉ុន្តែពួកគេបែរជាគិតថាព្រះអង្គដាក់ទោសគេទៅវិញ 하나님 왜 나한테 문제 줍니까? ហើយបានជាព្រះអង្គផ្ដល់បញ្ហាមកកាន់ជីវិតរបស់ខ្ញុំ 왜 이렇게 어렵게 만들어요? ហេតុអីធ្វើឲ្យជីវិតរបស់ខ្ញុំពិបាកវេទនាម្លេះ 왜 내가 하는 거 실패하게 합니까? ហេតុអីអ្វីដែលខ្ញុំចង់ធ្វើព្រះអង្គឲ្យខ្ញុំបរាជ័យអញ្ចឹង 벌하는 겁니까? តែគិតថាជាការដាក់ទោសឬក៏យ៉ាងម៉េច 인도하시는 거예요. 인도. ព្រះអង្គដឹកនាំយើង 그래서 이 문제는 하나님이 나를 인도하시는 사랑의 손이에요. បញ្ហាយើងត្រូវចាំថាបញ្ហាដែលកើតមាននោះគឺព្រះអង្គកំពុងតែដឹកនាំយើងដោយដៃនៃសេចក្តីស្រឡាញ់ព្រះអង្គ 그걸 보고 회개랍니다. 회개. នោះគេហៅថាការលន់តួ 아 이게 아니구나 이 길이. ផ្លូវនេះមិនមែន 깨닫는 거죠. គឺការទទួលស្គាល់ថាអូមិនមែនជាផ្លូវមួយនេះទេ 그리고 여러분은 현장에서 살고 있습니다. ហើយយើងរាល់ថ្ងៃយើងកំពុងតែរស់នៅទីតាំងដែលយើងកំពុងរស់នៅ 일주일 내내 교회에 있지 않잖아요. យើងមិននៅក្នុងព្រះវិហារ24ម៉ោងទេមែនទេ 현장 가보면 누가 기다리고 있죠? តែគាត់ថានៅទីតាំងដែលយើងរស់នៅអ្នកណាកំពុងរងចាំយើង 현장에 누가 기다리고 អ្នក 있습니까? ណាកំពុងរងចាំយើង 사단, វិញ្ញាណសាតាំងមក 귀신. វិញ្ញាណខ្មោច 그죠? 사단이 기분 나빠요. វិញ្ញាណសាតាំងគឺវាមានអារម្មណ៍មិនល្អ 여러분 하나님 자녀 됐으니까. ដោយសារយើងខ្លះជាកូនរបស់ព្រះ 그러면 이제부터 본격적으로 못 살게 구는 거예요. 못 살게 군단 អ 말이야. ញ្ចឹងវិញ្ញាណនោះវាព្យាយាមធ្វើម៉េចមិនឲ្យយើងអាចរស់នៅបានស្រួលនោះឯង 본격적으로 공격합니다. ហើយវាលបួងយើងនោះឯង 그래서 예수 믿고 나면 이런 얘기하는 사람들 있어요. 아니 예수 믿으니까 문제 더 많네? 이렇게 얘기하는 មាន 사람. អ្នកមួយចំនួនគាត់និយាយថាចេះអូពេលដែលខ្ញុំជួលលើព្រះយេស៊ូវហើយខ្ញុំមានបញ្ហាច្រើនជាងមុនទៅទៀត 당연히 그렇죠. នោះគឺជារឿងដែលត្រូវតែកើតនោះឯង 사단이 얼마나 공격하겠어요. ដោយសារអីសាតាំងវាព្យាយាមក្នុងការដែលលបួងយើងមិនទេ 생각을 공격하고 마음을 공격하고 លបួងទាំងគំនិតនិងចិត្តរបស់យើងនោះឯង 주위 사람들을 이용해가지고 막 공격하고 ហើយព្យាយាមក្នុងការដែលលបួងចំពោះមនុស្សដែលនៅជុំវិញខ្លួនយើងហើយធ្វើឲ្យជីវិតរបស់យើង 이게 사단이 한 일입니다. នេះគឺជាកិច្ចការងារដែលវិញ្ញាណសាតាំងវាធ្វើ 근데 중요한 사실이 있어요. តែមានសេចក្តីពិតដែលយើងត្រូវតែដឹង 이때까지는 내가 마귀를 이길 힘이 없어요. រហូតមកដល់ឥឡូវខ្ញុំអត់មានកម្លាំងក្នុងការដែលឈ្នះវិញ្ញាណមួយហ្នឹងទេ 근데 지금은 있습니다. ប៉ុន្តែឥឡូវហ្នឹងយើងមានហើយកម្លាំងមួយហ្នឹង 예수 그리스도의 이름으로 ព្រះនាមព្រះយេស៊ូវគ្រីស្ទ 그 현장의 흑암을 박살내는 권세가 내 안에 있다 이 말이에요. អំណាចដែលបំផ្លាញអំណាចវិញ្ញាណអរិយសាតាំងដែលនៅទីតាំងដែលយើងរស់នៅគឺមាននៅក្នុងយើងអំណាចមួយ 그래서 영적 싸움 해야 되는 យើងត្រូវឆ្លុះ 거예요. ខាងឯបលឹងវិញ្ញាណនោះឯង 그래서 여러분이 현장에서 성령 충만 받아야 되는 អញ្ចឹងហើយបើយើងត្រូវទទួលការចាក់បំពេញដោយព្រះវិញ្ញាណបរិសុទ្ធនៅទីតាំងដែលយើងរស់ 안 그러면 계속 쓰러집니다. បើមិនអញ្ចឹងទេដួលរហូតហ្នឹងឯង 속습니다 계속 사단한테. គឺដោយសារយើងចាញ់លបួងសាតាំងរហូតហ្នឹងឯង
그리스도와 함께하는 것을 누려라. ជួយឲ្យយើងមានអំណរដោយសារអីព្រះគង់នៅជាមួយនឹងយើង 그러면 어떤 일이 일어난 줄 아세요? តាមនឹងមានរឿងអ្វីកើតឡើងពេលហ្នឹង 여러분 주위에 여러분과 같은 문제 가진 사람을 쫙 보내줍니다. គឺព្រះអង្គនឹងបញ្ជូនរាល់ទាំងអស់អ្នកដែលមានបញ្ហាដែលនៅជុំវិញយើងបញ្ជូនមកកាន់យើងនោះឯង 여러분이 술 먹다가 회개하고 예수 믿었으면 알코올 중독자를 보내주시는 거예요. បើសិនជាយើងជាអ្នកញៀនស្រាហើយបន្ទាប់មកយើងទទួលជឿលើព្រះយេស៊ូវអញ្ចឹងព្រះអង្គប្រកាសជាបញ្ជូនអ្នកញៀនស្រាមកកាន់យើងនោះឯង 여러분이 귀신 시달리다가 예수 믿었으면 귀신 시달린 사람 하나님 보내주시는 거예요. បើសិនជាបងប្អូនទាំងអស់គ្នាជាមនុស្សដែលមានវិញ្ញាណខ្វះសន្ធិដ្ឋហើយបន្ទាប់មកយើងទទួលជឿព្រះអង្គអញ្ចឹងប្រកាសជាមានមនុស្សដែលមានសហភាពដូចជាយើងនឹងព្រះអង្គបញ្ជូនមកកាន់យើងនោះឯង 여러분이 자살하려다가 예수 믿고 회개했으면 자살하고 싶은 사람이 온다니까요. បើសិនជាយើងជាមនុស្សម្នាក់ដែលថាចង់ធ្វើអត្តឃាតខ្លួនឯងបន្ទាប់មកយើងក៏បានទទួលជឿព្រះអង្គអញ្ចឹងព្រះអង្គបញ្ជូនមនុស្សដែលមានសហភាពដូចយើងនឹងមកកាន់យើង 그럼 내가 해줄 말이 있잖아요. ដោយសារអីខ្ញុំអាចជួយពួកគេបាន 나도 그랬다. ដោយសារអីខ្ញុំក៏ធ្លាប់ធ្វើបែបដូច្នោះដែរ 그러나 나는 인생의 답을 찾았다. ប៉ុន្តែឥឡូវនេះខ្ញុំបានទទួលចម្លើយហើយ 예수 그리스도. គឺព្រះយេស៊ូវគ្រីស្ទនោះឯង 그게 이제 메시지가 되는 នេះ 거예요. ហើយគឺជាព្រះបន្ទូលខ្លាយជាព្រះបន្ទូល 사람 살리게 돼 있는 거죠. ហើយក៏សង្គ្រោះជីវិតមនុស្សមក 그죠? 그래서 여러분 그리스도의 증인이 되시기 바랍니다. ស្គិនថាបងប្អូនទាំងអស់គ្នានឹងខ្លាយជាទីបន្ទាល់នៃព្រះគ្រីស្ទ 결론입니다. សេចក្តីបញ្ចប់នៃព្រះបន្ទូល 이걸 못하게 하는 내 안에 뭔가가 있어요. គឺមានចំណុចមួយដែលនៅក្នុងខ្ញុំដែលมันអាចធ្វើឲ្យខ្ញុំនឹងធ្វើចំណុចមួយនេះបាន 사단이 공격하는 포인트. គឺគេថាគឺមានចំណុចមួយដែលសាតាំងវាលបួងទៅចំណុចមួយហ្នឹង 내 안의 상처. ស្នាមរបួសដែលនៅក្នុងខ្ញុំ 나의 과거. អតីតកាលរបស់ខ្ញុំ 나의 영적 문제. បញ្ហាខាងឯព្រលឹងវិញ្ញាណរបស់ខ្ញុំ 사단이 공격합니다. គឺវិញ្ញាណសាតាំងវាលបួងទៅចំណុចមួយហ្នឹងឯង 근데 여러분 상처는요 다 있어요. ប៉ុន្តែបងប្អូនទាំងអស់គ្នាគឺសុទ្ធតែមានស្នាមរបួសម្នាក់ៗ 여기 상처 없는 사람이 어디 គ្មាន 있습니까? អ្នកណា 다 ដែល 있지. គ្មានស្នាមរបួសនោះទេត្រូវទេ 근데 나는 상처가 많아서 그런 핑계를 댈 필요가 없어요. ប៉ុន្តែយើងអត់ចាំបាច់និយាយគេហៅថាការកិច្ចវេះថាអូខ្ញុំមានស្នាមរបួសច្រើន 누구에게나 상처가 있고 누구에게나 하나님이 답을 주셨는데 그리스도입니다. ត្រូវចាំថាមនុស្សគ្រប់រូបគឺមានស្នាមរបួសមួយហ្នឹងហើយមនុស្សគ្រប់រូបគឺព្រះអង្គប្រទានចម្លើយតែមួយគត់គឺព្រះគ្រីស្ទ 이스라엘 백성이 400년 동안 노예가 됐잖아요. គឺសារអ៊ីស្រាអែលគឺខ្លាចជាទេសកលក្នុងរយៈពេល400ឆ្នាំ 그러다가 빠져나왔습니다. 출애굽. ប៉ុន្តែគឺបានរំដោះចេញពីទឹកដីអ៊ីស៊ីបនោះហើយ 근데 하나님이 왜 그렇게 하셨을까요? ប៉ុន្តែព្រះអង្គហេតុអីបានជាព្រះអង្គធ្វើបែបដូច្នេះ 한계를 설명하려고 한계. ដើម្បីបញ្យល់តែមួយចំណុចតែប៉ុណ្ណោះ 너희가 피를 바를 때 빠져나올 것이다. បើសិនជាលោហិតនោះលាបនៅក្រោបមុខផ្ទះរបស់អ្នករាល់គ្នានោះអ្នករាល់គ្នានឹងរួចពីសេចក្តីស្លាប់នោះ 희생 제사를 드려라. ចូលឲ្យថ្វាយដង្វាយឈាម 요거 하나 설명하려고 400년을. ក៏ប៉ុន្តែព្រះអង្គបញ្យល់ដើម្បីបញ្យល់ចំណុចមួយហ្នឹងឲ្យពួកគេទទួលស្គាល់សេចក្តីពិតមួយហ្នឹងគឺព្រះអង្គចំណាយពេល400ឆ្នាំឲ្យពួកគេខ្លាចជាទីស្គាល់នោះ 와 하나님 너무 하시는 거 아닙니까? ជាអ្នកបញ្យល់ថាអូព្រះអង្គដូចជាហ៊ូហែតពេកហើយ 아니 그냥 설명하시면 되지. 400년? គ្រាន់តែបញ្យល់ក៏បានហេតុអីបានឲ្យខ្លាចទីស្គាល់ដល់តែ400ឆ្នាំ 아니에요 여러분. មិនមែនទេ 그만큼 그게 모든 것이란 말이에요. គឺចង់និយាយថាគឺជាអ្វីៗទាំងអស់នោះឯង 여러분 상처 있잖아요. បងប្អូនទាំងគ្នាមានស្នាមរបួស 그걸 통해서 그리스도의 피를 잡으면 돼요. តាមរយៈចំណុចមួយនេះចាប់លោហិតរបស់ព្រះគ្រីស្ទគឺបានហើយ 여러분이 영적 문제가 큰 만큼 그리스도가 더 위대합니다. បញ្ហាកាន់តែធំកាន់តែចាប់ព្រះគ្រីស្ទនោះឯង 그래서 그리스도를 깨닫게 하기 위해서 여러분 과거를 주신 거예요. អញ្ចឹងអតីតកាលដែលព្រះអង្គផ្ដល់មកកាន់យើងគឺចង់ឲ្យយើងទទួលស្គាល់អំពីព្រះគ្រីស្ទនោះឯង 증인되라고. ដើម្បីឲ្យខ្លាចជាទីបន្ទាល់ 그래서 여러분 과거 상처 그리스도 통해서 뛰어넘으세요. អញ្ចឹងស្នាមរបួសពីអតីតកាលតាមរយៈព្រះគ្រីស្ទជួយឲ្យយើងរំលងរួចផុតពីស្នាមរបួស 밟고 일어나가야 돼요. យើងលើកជើងឲ្យដើរចេញតែម្ដង 증인이 됩니다. យើងនឹងខ្លាចជាទីបន្ទាល់នៃ 기도하겠습니다. សូមអធិដ្ឋាន 하나님 감사합니다. ព្រះម្ចាស់ទូលគុំអរគុណព្រះអង្គ 완전한 그리스도 복음을 주심을 អរ 감사합니다. គុណព្រះអង្គដែលទ្រង់បានប្រទានដំណឹងល្អដល់ល្អខ្ចោះគឺព្រះគ្រីស្ទតែមួយគត់ 이 복음 가지고 현장에서 사람 살리는 자 되게 សូម 하옵소서. ឲ្យទូលគុំអាចខ្លាចជាមនុស្សម្នាក់ដែលនឹងសង្គ្រោះរាល់ទាំងមនុស្សដែលមាននៅទីតាំងដែលទូលគុំរស់នៅផងដែរ 주님께 예물을 ហើយ 드립니다. ទូលគុំថ្វាយដង្វាយទៅកាន់ព្រះអង្គ 세계복음화할 빛의 경제를 허락하여 សូម 주시옵소서. អនុញ្ញាតឲ្យទូលគុំអាចធ្វើដំណឹងល្អទូទាំងពិភពលោកផងដែរ 캄보디아에 복음이 필요합니다. នៅក្នុងប្រទេសកម្ពុជាត្រូវការដំណឹងល្អព្រះអង្គ 복음 운동할 제자가 일어나게 하시며
សូមឲ្យកើតមានរាល់ទាំងសាវកដែលនឹងធ្វើដំណឹងពន្ធកិច្ចដំណឹងល្អព្រះអង្គ 복음 가진 산업인 일어나게 ហើយក៏សូម 하옵소서. ឲ្យកើតមានរាល់ទាំងអ្នកដែលធ្វើចំនួនផ្សេងៗដោយមានដំណឹងល្អព្រះអង្គផងដែរ 복음만 말하는 교회가 세워지게 សូម 하옵소서. ឲ្យព្រះអង្គបានសាងសង់រាល់ទាំងព្រះវិហារដែលមានដំណឹងល្អនៅក្នុងប្រទេសកម្ពុជាផងដែរ 예수 그리스도의 크신 은혜와 하나님의 영원하신 사랑과 성령의 역사하심이 예수가 그리스도 되심을 믿고 캄보디아 살리고 그리스도를 누리며 증인으로 서기원하는 이 자리에 앉은 모든 하나님의 사람들과 인터넷으로 함께 예배드리는 모든 흩어진 제자들 머리 위에 지금부터 영원토록 항상 함께 있을지어다. 아멘. 감사합니다. 네. 포럼 네, 지금 포럼 시작하면 될 것 같습니다. 그 오늘 부티 들어오네요. 네.បងវិធីស្ដាប់ព្រះបន្ទូលទទួលបានព្រះបន្ទូលចំណុចមួយណាប៉ះពាល់ចិត្តហើយ បានតិចតួចបាទបើតាំងការទទួលជាលើកត្រង់នឹងបើខ្លះប្រែជីវិតយើងឲ្យខ្លាចជាកូនព្រះឲ្យយើងដាច់ទុកដាសាឬឲ្យយើងបានផ្លាស់ប្រែជាមនុស្សថ្មីឲ្យយើងបានដេញគ្រូ 아까 말씀 중에 영접하는 것이 그냥 완전 영접하고 바로 바뀌는 게 아니라 조금씩 하나님이 내 안에 있기 때문에 그냥 조금씩 내 영혼을 바뀌고 있다고 이런 말씀을 들었습니다. 마리나잇 또 얘기 이제 끝났습니다. 마리나잇សម្រាប់ខ្ញុំអរគុណព្រះបន្ទូលព្រះអង្គហ្នឹងលោកគ្រូអធិប្បាយមិញថាពេលដែលយើងទទួលបានការសង្គ្រោះមិនមែនជាដោយកម្លាំងរបស់យើងទេប៉ុន្តែព្រះអង្គបានផ្ដល់ប្រគុណដែលល្អឥតខ្ចោះមួយដែរព្រះអង្គបានជ្រើសរើសយើងណា 그 아까 말씀 중에 우리가 구원받는 것은 내 노력으로 열심히로 받는 게 아니라 그 하나님 은혜로 우리를 구원 주셨다고 말씀하셨습니다. អញ្ចឹងហើយជីវិតក្រោយពេលដែលយើងទទួលបានការសង្គ្រោះហើយគឺព្រះអង្គគឺជាម្ចាស់នៃជីវិតរបស់យើងដូច្នេះហើយព្រះអង្គទ្រង់អត់សពប្រហារតីដល់ឲ្យយើងរស់យើងទទួលបានការសង្គ្រោះហើយយើងជាកូនរបស់ព្រះអង្គហើយប៉ុន្តែបែរជារស់នៅតាមផ្លូវដែលខ្លួនឯងចង់ធ្វើចឹង 그리고 우리 구원받은 후에 그냥 우리 마음대로 사는 것이 하나님 원하는 것이 아니라 그냥 하나님 원하신 대로 우리를 살아야 한다고 말씀을 들었고요. ហើយមួយទៀតហ្នឹងគឺជីវិតរបស់យើងមុនពេលដែលយើងទទួលបានការសង្គ្រោះគឺយើងដូចថាយើងរស់នៅក្នុងលំមួយដែលនៅជាប់ជាមួយសាតាំងអញ្ចឹងណាដល់ពេលឥឡូវយើងទទួលបានការសង្គ្រោះឥឡូវយើងក៏លេចទៅមើលពីជីវិតដែលក្រុមគ្រួសាររបស់យើងឬក៏អ្នកដែលនៅជុំវិញខ្លួនយើងហេតុអីបានជាយើងអត់មានដួងចិត្តមួយដែលថាចង់ឲ្យពួកគាត់ចេញពីលំមួយហ្នឹងអញ្ចឹងណានេះ 그리고 구원받기 전에 우리가 사단 손에 있잖아요. 근데 뒤돌아보면 그 내 옆에 있는 사람들은 나처럼 그 운명 속에 살고 있다는 것을
볼 수 있는데 문제는 이 사람을 어떻게 구원하는지 이런 마음이 필요한다. 그 내가 이 사람을 살려야겠다 하는 마음 있어야 한다고 느껴졌어요 오늘 말씀 중에. ហើយចំណុចសំខាន់ហ្នឹងតើតែយើងលះបង់អ្វីដែលជាផ្នត់គំនិតរបស់យើងតើតែយើងបដិញ្ញាចិត្តថាយើងរស់នៅក្នុងលំហការដឹកនាំរបស់ព្រះអង្គអាហ្នឹងបានយើងអាចកលេចទៅជួយសង្គ្រោះក្រុមគ្រួសារដែលនៅជាមួយ 그래서 우리는 진짜 마음을 결단해야 한다고. 왜냐면 하나님이 나를 하나님이 우리를 구원하는 게 구원하고 우리는 이 구원은 그 가족들에게 전해야 한다고. 이 복음을 전해야 되고 그리고 가족들은 나처럼 구원 받아야 한다고. 끝났습니다. 네, 끝났습니다. 네, 저는 아까 시작하는 부분에 우리 이 세상 이전에 하나님이 진짜 나 대한 완벽한 계획을 준비하고 있다는 것은 이것을 믿어야 한다고. 왜냐면 우리 전이랑 영원한 계획 속에 나는 영원한 계획 속에 있다는 것은 감사해야 한다고 말씀 오늘 말씀 통해 들었습니다. សម្រាប់ព្រះបន្ទូលដែលខ្ញុំទទួលបាននៅក្នុងថ្ងៃនេះដែលព្រះបន្ទូលប្រាប់ថាមុននឹងផែនដីគ្មានអ្វីសោះព្រះអង្គបានត្រៀមរាល់ទាំងផែនការព្រះអង្គហើយរាល់ថ្ងៃនៅក្នុងចំនួននេះខ្ញុំកំពុងតែរស់នៅក្នុងផែនការព្រះអង្គហើយរហូតដល់ថ្ងៃអនាគតខ្ញុំកំពុងរស់នៅក្នុងផែនការព្រះអង្គឯងអញ្ចឹងមានថាត្រូវអរគុណចំពោះការដែលព្រះអង្គបង្កើតផែនការដ៏ល្អឥតខ្ចោះហើយដ៏អស្ចារ្យហើយខ្ញុំកំពុងតែរស់នៅក្នុងផែនការមួយនឹងគឺមានថាត្រូវអរគុណចំពោះចំណុចមួយនឹងនេះគឺជាព្រះបន្ទូលដែលខ្ញុំទទួលបានក្នុងថ្ងៃនេះ 네, 끝났습니다. 기도하고 마무리하겠습니다. 어군 브랑 대통령 아버지노까 그러지 브라만툴 그놈까 đại công lăng mà can tum cung nẹp nẹp brang sum ao tum cung bán o brekun mình tha sân được không bánh ha mình tha sân được không cái là tây xã na cả đói ao tum cung đó khi bán o brekun đôi sao tại tum cung rồi được không pan ca đó là ở cho đó có bộ phong brang hay có brekun sum rap ca được nom có đôi chia ca đại brang abertin prekri đại cung được không chỉ vật bỏ tum cung sum ở bên con prang hay sum prang mà bát tiên rồi tiếng đuôi chết trong cả đài ở tum cung ai sờ lạnh rồi tiếng palung vinyin đại prang ban mình chun mà can chỉ vật bỏ tum cung bằng đài tum cung ở con prang tum cung ở than con bị bom chạp Yesus Christ amen 감사합니다.